ញ្ចឹងយើងត្រូវចាំថាត្រង់ចំណុចណាយើងឈូសពុម្ពលេខ2ត្រង់ចំណុចណាយើងឈូសពុម្ពលេខ1ត្រង់ចំណុចណាយើងឈូសពុម្ពលេខកន្លះបាទអញ្ចឹងយើងប្រើពុម្ពយើងត្រូវដឹងយើងកុំយកពុម្ពលេខ1ឈូសមកជាន់ពុម្ពលេខ2យកពុម្ពលេខ2ឈូសមកជាន់ពុម្ពលេខ1បាទអញ្ចឹងវាអត់មានភាពបន្ទិញទេបើមិនជាពុកម៉ែបងប្អូនឈូសអញ្ចឹងដែរពុកម៉ែបងប្អូនប្រើពុម្ពតែមួយទេចាំបាច់ប្រើពុម្ព2 3ដែរបើឈូសជាន់គ្នាដដែលណាបាទមានបងប្អូនជាច្រើនគាត់សួរមកខ្ញុំថាបងហេតុអីនៅពេលដែលខ្ញុំឈូសសក់មើលទៅវាអត់មានភាពបន្ទិញស្អាតដូចបងអញ្ចឹងបាទខ្ញុំឈូសសក់ខ្ញុំប្រើពុម្ពដូចបងដែរប៉ុន្តែហេតុអីអត់មានភាពបន្ទិញដូចបងអញ្ចឹងបាទអញ្ចឹងខ្ញុំមកពន្យល់ពុកម៉ែបងប្អូននៅក្នុងវីដេអូនេះតែម្ដងបាទប៉ុន្តែវីដេអូនេះខ្ញុំធ្លាប់ធ្វើមួយសាររួចហើយយូរហើយបាទប៉ុន្តែដោយសារតែមានបងប្អូនគាត់ chat សួរខ្ញុំច្រើនអញ្ចឹងខ្ញុំធ្វើវីដេអូនេះមួយសារទៀតដើម្បីបង្ហាញទៅពុកម៉ែបងប្អូនបាទមូលហេតុមកពីពុកម៉ែបងប្អូនឈូសទៅអត់មានភាពបន្ទិញមកពីពុកម៉ែបងប្អូនឈូសពុម្ពជាន់គ្នាបាទពុកម៉ែបងប្អូនឈូសពុម្ពជាន់គ្នាកាលណាដែលយើងឈូសពុម្ពជាន់គ្នានោះទម្រង់សក់របស់ពុកម៉ែបងប្អូនវាអត់មានភាពបន្ទិញស្អាតទេបាទអញ្ចឹងការឈូសសក់យើងត្រូវតែដឹងពីរបៀបឈូសបាទពីរបៀបប្រើពុម្ពយើងគួរណាតែដឹងត្រង់ចំណុចមួយណាយើងឈូសពុម្ពលេខ2ត្រង់ចំណុចណាយើងឈូសពុម្ពលេខ1ត្រង់ចំណុចណាយើងឈូសពុម្ពលេខកន្លះបាទអញ្ចឹងការឈូសសក់យើងត្រូវឈូសធ្វើយ៉ាងម៉េចកុំឲ្យវាជាន់ពុម្ពគ្នាអាហ្នឹងបានវាមានភាពបន្ទិញស្អាតបាទបើសិនជាពុកម៉ែបងប្អូនឈូសជាន់ពុម្ពគ្នាដដែលអញ្ចឹងគេចាំបាច់ធ្វើពុម្ពលេខ1លេខ2លេខ3អីទៅគេធ្វើពុម្ពតែមួយឲ្យពុកម៉ែបងប្អូនបាត់ទៅហើយបាទពុកម៉ែបងប្អូនត្រូវយល់ត្រង់ចំណុចនេះហ្នឹងបាទអញ្ចឹងយើងឈូសយើងធ្វើយ៉ាងម៉េចកុំឲ្យវាជាន់ពុម្ពគ្នាបានវាមានភាពបន្ទិញស្អាតបាទអញ្ចឹងខ្ញុំមកពន្យល់ពុកម៉ែបងប្អូននៅក្បាលម៉ាឡកាំងនេះស្អាតទៀតបាទមកមើលទាំងអស់គ្នាបាទឥឡូវខ្ញុំលើកឧទាហរណ៍ណាត្រង់ចំណុចនេះលេខ2អញ្ចឹងនៅពេលដែលយើងឈូសដំបូងយើងឈូសពុម្ពលេខ2ខ្ញុំលើកឧទាហរណ៍ណាឈូសមកដល់ត្រង់ចំណុចត្រង់ចំណុចមួយហ្នឹងដល់ហ្នឹងណាលេខ2បន្ទាប់មកយើងត្រូវប្រើលេខលេខ1ណាលេខ1យើងឈូសនេះក្រោមនេះណាអញ្ចឹងពេលដែលយើងឈូសយើងត្រូវឈូសទុកវាប៉ុណ្ណេះណាអានេះលេខ2អានោះខាងលើនេះលេខ2បន្ទាប់មកអានោះក្រោមលេខ1អញ្ចឹងយើងឈូសដល់ត្រង់ចំនួនក្រោមហ្នឹងយើងត្រូវទុកវាប៉ុណ្ណឹងបាទមកធ្នាប់ដៃមកបាទដើម្បីឲ្យវាមានភាពបន្តិចយើងកុំឈូសអាពុម្ពលេខ1ហ្នឹងមកដល់លេខ2ដែរបាទអញ្ចឹងបើសិនជាយើងឈូសពុម្ពលេខ1មកដល់លេខ2ដែរវាអត់មានភាពបន្តិចទេបាទណាត្រូវចាំអាត្រង់ចំណុចនេះហ្នឹងណាបាទអញ្ចឹងយើងត្រូវដល់ត្រង់ចំណុចចិត្តដល់ត្រង់ចំណុចលេខ2ទៅយើងឈប់ទុកវាប៉ុណ្ណេះបាទហើយការឈប់មិនមែនឈប់ពុបចេះណាមិនមែនឈប់ទូទៅអប់នឹងក្បាលឈប់ចេះណាគឺមិនមែនទេបាទគឺឈប់ឈប់ពេលដែលយើងឈប់ទុកត្រង់គៀកចំណុចលេខ2នេះពេលហ្នឹងគឺយើងត្រូវប្រហើបមុខម៉ូទ័រវាបន្តិចប្រហើបមុខម៉ូទ័រវាបន្តិចដើម្បីឲ្យវាមានភាពបន្តិចដេញមកលេខ2ចេះប្រហើបចេះបាទមិនមែនអប់ចេះណាគឺយើងត្រូវប្រហើបចេះបាទអញ្ចឹងវាមានភាពបន្តិចដេញមករកលេខ2ហើយបាទអាហ្នឹងបាទវាមានភាពបន្តិចហើយយើងឈូសកុំឲ្យវាជាន់គ្នាយើងទុកទុកប្រឡោះប៉ុណ្ណមកធ្នាប់ដៃនេះណាហើយចាំណាហើយយើងប្រហើបមុខម៉ូទ័រឲ្យវាមានភាពបន្តិចចេះបាទបន្ទាប់មកលេខកន្លះការឈូសលេខកន្លះក៏ដូចលេខ1ដែរយើងឈូសលេខកន្លះដេញមករកលេខ1គេនេះនេះលេខ1អញ្ចឹងយើងឈូសជុំដល់ត្រង់ចំណុចចិត្តដល់លេខ1ហ្នឹងយើងទុកប៉ុណ្្នឹងដូចគ្នាបាទហើយយើងត្រូវតែប្រហើបមុខម៉ូទ័របន្តិចមករកលេខ1ដូចគ្នាបាទប៉ុន្តែយើងទុកប៉ុណ្ណេះតែយើងប្រហើបមុខម៉ូទ័រណាកុំចុចទេណាតែចុចនៅកលៈហ្នឹងវាអត់បន្តិចទេបាទបងប្អូនត្រូវចាំត្រូវចំណុចហ្នឹងណាបាទយើងឈូសមកប៉ុន្តែមិនមែនយើងប្រហើបតាំងពីក្រោមមកណាបាទយើងឈូសទៅដល់ត្រង់ចំណុចតែយើងត្រូវទុកហ្នឹងចាំយើងប្រហើបមុខម៉ូទ័របន្តិចមកបាទមុខម៉ូទ័របន្តិចមកបាទអញ្ចឹងវាមានភាពបន្តិចហើយពុកម៉ែបងប្អូនបាទអញ្ចឹងយើងត្រូវចាំថាត្រង់ចំណុចណាយើងឈូសពុម្ពលេខ2ត្រង់ចំណុចណាយើងឈូសពុម្ពលេខ1ត្រង់ចំណុចណាយើងឈូសពុម្ពលេខកន្លះបាទអញ្ចឹងយើងប្រើពុម្ពយើងត្រូវដឹងយើងកុំយកពុម្ពលេខ1ឈូសមកជាន់ពុម្ពលេខ2យកពុម្ពលេខ2ឈូសមកជាន់ពុម្ពលេខ1បាទអញ្ចឹងវាអត់មានភាពបន្ទិញទេបើមិនជាពុកម៉ែបងប្អូនឈូសអញ្ចឹងដែរពុកម៉ែបងប្អូនប្រើពុម្ពតែមួយទេចាំបាច់ប្រើពុម្ព2 3ដែរបើឈូសជាន់គ្នាដដែលអញ្ចឹងគេមិនផលិតពុម្ពតែមួយមកហ្មងគេចាំបាច់ផលិតពុម្ពលេខ2លេខ3លេខ4មកទៅអី បាទបើសិនជាពុកម៉ែបងប្អូនឈូសទៅជាន់គ្នាដដែលគេផលិតពុំតែមួយបាទស្រួលបាទគេផលិតពុំលេខ1លេខ2លេខ3លេខ4ហ្នឹងដើម្បីឲ្យឈូសឲ្យវាមានភាពបដិញគ្នាដេញពីលេខ1លេខ2លេខ3បាទអញ្ចឹងបានកក់ហ្នឹងវាមើលទៅឃើញបដិញបាទពុកម៉ែបងប្អូនត្រូវយល់ក្នុងចំណុចនេះហ្នឹងណាបាទអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសម្រាប់ចែករំលែកចែកជូនពុកម៉ែបងប្អូនឲ្យថ្មីទាំងអស់គ្នាបាទទូស៊ូទាំងអស់គ្នាខំរៀនបានយើងចេះបាទបើយើងមិនខំយើងមិនចេះនោះទេបាទអរគុណច្រើន។